កីយើងឧទាហរណ៍មួយថានៅពេលដែលសេចក្តីល្បួងមកដល់នោះវាងាយស្រួលក្នុងការចាញ់សេចក្តីល្បួងអញ្ចឹងនៅពេលដែលមានសេចក្តីល្បួងដល់ពួកគេនឹងចាញ់សេចក្តីល្បួងព្រោះវាងាយស្រួលក្នុងសេចក្តីល្បួងដោយសារលោកីនេះគឺរស់នៅក្នុងការសប្បាយរីករាយដូច្នេះការទាំងអស់នេះនឹងងាយស្រួលក្នុងជាឱកាសមួយដែលរក្សាតាំងងាយស្រួលក្នុងការវិលលោករបស់កូនរបស់អង្គដែលមានជំនឿគ្មានជំនឿរឹងមាំ After getting the Sabbath, if we want to find out the worldly things only like money and the peaceful life and the worldly life, at the time we can lose our peaceful mind in my heart, because peaceful mind come from the Jesus Christ grace and the God's comfort. So you can get worldly things, but you can lose God and Jesus Christ. The peace come from the God and Jesus Christ. ដូច្នេះហើយបងប្អូននៅពេលដែលយើងទទួលបានសេចក្តីព្រោះហើយយើងរស់នៅជារបៀបលោកីដូច្នេះហើយយើងនឹងរស់នៅក្នុងចិត្តរបស់យើងនឹងមានសេរីភាពនិងមានសន្តិភាពដោយសារអង្គព្រះសុទ្ធនេះទ្រង់បានគង់នៅជាមួយយើង And also you cannot preach the gospel to your family if you keep worldly life after getting the salvation. ដូច្នេះហើយនៅពេលដែលបងប្អូនទទួលបានសេចក្តីព្រោះហើយបងប្អូននៅដើរតាមរបៀបលោកីនោះបងប្អូននឹងមិនអាចផ្សាយដំណឹងល្អទៅដល់ក្រុមគ្រួសារបងប្អូនឬអ្នកជិតខាងបងប្អូនបានទេ As Bible pointed out that the building will be burned up when the fire come to consume it, like this. After getting the sight, if you cannot keep sincere Christian life before God, we can suffer some loss in the heaven. We can suffer some loss, not some loss. All of things we can lose it. But our salvation will never be lost, right? ដូច្នេះបងប្អូនយើងត្រូវដឹងថានៅពេលដែលយើងទទួលបានសេចក្តីសង្គ្រោះហើយយើងរស់នៅតាមរបៀបលោកីយើងនឹងនៅពេលដែលយើងស្លាប់ទៅយើងនឹងឈរចំពោះព្រះអង្គយើងនឹងទទួលនៅការកាត់ទោសយើងដឹងថាសេចក្តីសង្គ្រោះយើងមិនទៅបាត់បង់ទេប៉ុន្តែយើងនឹងមានការបែងចែកក្នុងការរស់នៅខាងផ្នែកឯព្រលឹងវិញ្ញាណ I cannot make sure what kind of the suffering we can suffer from God when He die or when the God come to the earth at the end of the world. If you keep the not good Christian's life, we cannot know what kind of the suffering come from. But I can make sure of that our salvation will never be lost, but we can lose our reward in the heaven, and also we can suffer some harmful things come from God in the heaven. So I cannot make sure what kind of the suffering we can meet, but at least Bible said you can be judged before God. If you cannot keep sincere Christian life, we cannot be so intellectual, but we can be judged. So we can suffer the spiritual loss in the heaven. I can guess that. ដូច្នេះបងប្អូនខ្ញុំមិនរំពឹងថាខ្ញុំគិតទៅវាត្រឹមត្រូវ 100% ទេប៉ុន្តែនៅពេលដែលយើងរស់នៅយើងទទួលបានសេចក្តីសង្គ្រោះហើយយើងមិនបានប្រព្រឹត្តតាមមិនបានធ្វើតាមព្រះបន្ទូលព្រះអង្គហើយយើងរស់នៅតាមរបៀបអ្នកលោកីខ្ញុំគិតថានៅពេលដែលយើងស្លាប់ទៅយើងនឹងឈរនៅចំពោះព្រះអង្គនឹងវិនិច្ឆ័យទោសរបស់យើងហើយព្រះអង្គនឹងបែងចែកយើងទៅកន្លែងណាមួយហើយយើងនឹងរងទុក្ខវេទនាខ្លះប៉ុន្តែយើងទាំងអស់គ្នាមិនត្រូវបានបាត់បង់នៅសេចក្តីសង្គ្រោះទេគ្រាន់តែព្រះអង្គនឹងបែងចែកយើងអំពីអ្នកបរិសុទ្ធរបស់ព្រះអង្គប៉ុន្តែយើងអត់ដឹងថាព្រះអង្គនឹងបែងចែកទៅផ្នែកណាមួយទេប៉ុន្តែនេះព្រះគម្ពីរបានបញ្ជាក់យើងបានប្រាប់យើងថានៅពេលដែលយើងជាអ្នកជឿព្រះអង្គហើយយើងមិនបានដើរតាមផ្នែកខាងឯព្រលឹងមានយើងដើរតាមផ្នែកខាងឈាមយើងនឹងទទួលរង្វាន់តាមការទាំងអស់នោះ In the Old Testament, there are good examples related to the story of the Abraham, his nephew Lot. Abraham
Abraham stand for good Christian's life, and his nephew Lot stand for the bad Christian life. And Abraham could keep all his reward in the heaven, but his nephew Lot, right? His nephew Lot lost everything, including his wife also, his daughter also, right? ដូច្នេះបងប្អូនអើយយើងបានសិក្សាអំពីព្រះគម្ពីរសញ្ញាថ្មីអំពីប្រវត្តិរឿងរបស់លោកអាប់រ៉ាហាំនិងក្មួយប្រុសរបស់គាត់គឺលោកឡុតយើងដឹងហើយថាយើងមើលជីវិតលោកអាប់រ៉ាហាំដែលគាត់បានទទួលជឿព្រះអង្គហើយគាត់បានធ្វើតាមព្រះបន្ទូលព្រះអង្គគឺជីវិតគាត់រស់នៅក្នុងសន្តិភាពក្នុងក្តីសប្បាយរីករាយដូច្នេះយើងមើលក្មួយប្រុសរបស់គាត់លោកឡុតគាត់ទៅរស់នៅទីកន្លែងមួយដែលពោរពេញដោយការសាហាវស្មន់ហើយយើងមើលទៅគ្រួសាររបស់គាត់គុណរបស់គាត់ក៏ត្រូវបានបាត់បង់ដូចនេះដែរ As you know, Abraham's nephew Lot lost his wife. His wife turned into the salt pillar. When she turned back the city of the Zoar. At the time, she turned into the pillar of the salt, and he just slept with his wife 2 times. Yeah, it's so terrible. That mistake, right? Why should he sleep with his wife, his 2 daughters, 1 daughter and the other daughter? So it's a terrible things like this. If we cannot keep sincere Christian life, our life, we can keep the salvation eternally, because our salvation never come from earth, but come from the God's sacrifice. That's why whether we can keep Christian life or not, our salvation will not be lost. But the problem is, like the Abraham's nephews Lot, we can lose everything. Our life become miserable life, right? Yeah, you should keep in mind. ដូច្នេះបងប្អូនទាំងអស់គ្នាយើងត្រូវចងចាំថាអំពីជីវប្រវត្តិរបស់លោកឡុតនិងលោកអាប់រ៉ាហាំយើងមើលអំពីការរស់នៅពេលដែលលោកអាប់រ៉ាហាំគាត់បានស្ដាប់បង្គាប់ព្រះគាត់ធ្វើតាមបំណងព្រះហឫទ័យព្រះអង្គគឺគាត់រស់នៅក្នុងសុភមង្គលនិងសេចក្តីសប្បាយរីករាយប៉ុន្តែក្មួយប្រុសរបស់លោកអាប់រ៉ាហាំឈ្មោះឡុតគឺគាត់បានរស់នៅក្នុងទីកន្លែងមួយដែលវេទនាទីកន្លែងមួយដែលពោពេញទៅដោយការរស់នៅសង្គមគេមិនទទួលស្គាល់ដូច្នេះហើយយើងមើលការបាត់បង់របស់ពួកគាត់លោកឡុតគាត់ទៅបាត់បង់ព្រះយាទីស្រឡាញ់របស់នៅពេលដែលព្រះអង្គបានវិនិច្ឆ័យបានในជំនុំជម្រះទីក្រុងនោះអញ្ចឹងគាត់ទៅបាត់បង់ព្រះយាទីស្រឡាញ់របស់គាត់ Like the Abraham's nephew Lot, what about the Samson? What about the King Saul? They stand for worldly King Saul, the King David before that King Saul, right? Saul, yeah, Saul. So King Saul and the judge, the Samson, stand for worldly Christian's life. So we cannot imitate that kind of the people. Samson were corrupted by their sexual immorality, and King Saul were corrupted by the arrogant mind. Right? Arrogant mind is a proud. Yeah. So we should watch out not to be the corrupted Christian like that. ដូច្នេះហើយបងប្អូននៅពេលដែលយើងសិក្សាអំពីជីវប្រវត្តិរបស់លោកអាប់រ៉ាហាំនិងលោកឡុតបន្ទាប់មកយើងត្រូវសិក្សាអំពីជីវប្រវត្តិរបស់ស្ដេចសូលដូច្នេះយើងបានសិក្សាអំពីជីវប្រវត្តិរបស់ស្ដេចសូលនិងជីវប្រវត្តិរបស់សាំសុងគាត់ជាមនុស្សម្នាក់ដែលព្រះជាម្ចាស់ទ្រង់បានជ្រើសតាំងគាត់មានអំណាចគាត់មានកម្លាំងខ្លាំងក្លាប៉ុន្តែដោយសារតណ្ហាទើបបានជាគាត់បរាជ័យនៅពេលនោះ Compared to them, we should think about Job.
Job អញ្ចឹងបាទ Right. ក្នុងការដែលយើងសិក្សាជីវប្រវត្តិរឿងល្អនោះគឺយើងយកប្រៀបធៀបមកប្រៀបធៀបមកជីវប្រវត្តិរបស់លោកយោប Job. The Job is so devoted Christian. He has a sincere Christian life. He has a sincere Christian life. He can keep the sincere Christian life. But after passing through the dark tunnel come from the God, like he just lose everything, including his health. But his pace turned into more pure, precious pace after passing through that kind of suffering come from the God. Right, like this, we should try to imitate the pace of the Job and the pace of the King David, the pace of the Samuel, right, and Abraham and Jacob, something like that. Yeah. ដូច្នេះហើយតាមរយៈការសិក្សារបស់ពួកយើងក្នុងផ្ទះគម្ពីរសញ្ញាចាស់យើងសិក្សាអំពីប្រវត្តិអ្នកដែលព្រះអង្គតាំងជាច្រើនដូចជាលោកយោបសាមយូអែលអាប់រ៉ាហាំហើយនិងស្ដេចដាវីតអញ្ចឹងបងប្អូនត្រូវប្រៀបធៀបអំពីពួកគាត់នឹងតំណាងនឹងទីសម្គាល់ផ្សេងៗដែលព្រះអង្គបានជ្រើសតាំងរវាងពួកគាត់និងមនុស្សផ្សេងៗនៅក្នុងព្រះគម្ពីរ Okay, let's summarize. ដូច្នេះយើងត្រូវចងចាំរឿងទាំងអស់នេះទាំងអស់គ្នា One thing is, our salvation is like a strong foundation. Jesus Christ it will not shaken. It will not pass away. Yeah. ដូច្នេះហើយបងប្អូនអើយយើងត្រូវចាំចំណុចមួយជាចំណុចសំខាន់គឺយើងគ្រឹះដ៏រឹងមាំរបស់យើងមូលដ្ឋានគ្រឹះរបស់យើងគឺអង្គព្រះសុគ្រីស្ទអង្គគឺជាព្រះដែលអាចជួយយើងឲ្យបានរួចពីអំពើបាប So we can trust Jesus Christ as our strong foundation instead of our feeling, our emotion, our faith, our decision, but Jesus Christ only. We can trust. Right. ដូច្នេះហើយបងប្អូននៅពេលដែលយើងចង់ឲ្យគ្រឹះនៃជីវិតយើងបានរឹងមាំឲ្យជីវិតយើងរស់នៅមានអត្ថន័យក្នុងការរស់នៅគឺយើងត្រូវតែជឿលើអង្គព្រះយេស៊ូវគ្រីស្ទមានតែអង្គព្រះយេស៊ូវគ្រីស្ទមួយគត់ដែលអាចជួយយើងទាំងអស់គ្នាឲ្យរួចពីអំពើបាបនិងអាចយកអំពើបាបរបស់យើងទាំងអស់គ្នាឲ្យយើងទាំងអស់គ្នាទទួលបាននូវសេចក្តីសង្គ្រោះ Because the emotion, our feeling, our good pace will be shaken. But the Jesus Christ sacrifice will not be shaken. That's why you can trust Jesus Christ only. This is one lesson come from the strong pace, strong foundation. ដូច្នេះហើយយើងត្រូវដឹងថាបំណងចិត្តអារម្មណ៍និងការរស់នៅរបស់យើងនោះវាអាចផ្លាស់ប្ដូរបានប៉ុន្តែព្រះបន្ទូលព្រះអង្គព្រះបន្ទូលសន្យានៃអង្គព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គមិនដែលភ្លេចពីការសន្យារបស់ព្រះអង្គចំពោះយើងទាំងអស់គ្នាឡើយ The second thing is if we want to be a pure devoted Christian with the gold and the stone and the precious stone and the silver, we should pass through the dark tunnel. The dark tunnel. Tunnel means the dark spaces, long spaces, right? Tunnel. Dark road. Yeah. Like a night, right? Yeah. Dark tunnel. Yeah. We should pass through the dark tunnel. Yeah, dark streets, right? It comes from the God to train us, to purify us, to throw away our wicked, simple nature after getting the salvation. So don't fear the God's training, God's trial. Yeah, at that time, our pace turn into good pace. Yeah, this is the second lesson. ដូច្នេះហើយចំណុចទី2បងប្អូនអើយនៅពេលដែលព្រះអង្គទ្រង់ស្រឡាញ់យើងព្រះអង្គនឹងសាកល្បងយើងឲ្យយើងជួបបញ្ហាជួបគ្រោះជាច្រើនប៉ុន្តែនៅពេលដែលយើងទប់ទល់ក្នុងការទាំងអស់នោះបានព្រះអង្គនឹងធ្វើមិនឲ្យលើសអំពីទំហំនៃសេចក្តីជំនឿយើងឡើយដូច្នេះនៅពេលនោះព្រះអង្គនឹងជួយយើងម្ដងហើយម្ដងទៀតដើម្បីឲ្យយើងបានត្រឡប់មកហើយជឿលើព្រះអង្គកាន់តែខ្លាំងឡើង And second lesson is if we cannot keep sincere Christian life, we can lose everything like Abraham's nephew Lot, right? ដូច្នេះហើយបងប្អូននៅពេលដែលយើងបានទទួលសេចក្តីសង្គ្រោះហើយនៅពេលដែលយើងដើរតាម
ជីវិតរបៀបលោកីយើងនឹងបាត់បង់សាច់ញាតិនឹងលោកជាទីស្រឡាញ់នឹងមានការបៀតបៀននិងមានការសាកល្បងជាច្រើននឹងធ្វើឲ្យយើងនឹងបាត់បង់នៅទំនុកចិត្តនិងសេចក្តីជំនឿខ្លះៗ We cannot lose our salvation even though we cannot keep sincere Christian life, like the strong foundation will not perish, right? But the problem is we can lose the reward in the heaven. We can lose the God's spiritual blessing in this world, and we can be judged before God after death or at the end of the world. That's why three kinds of things will come on us if we cannot keep sincere Christian life. So keep in mind. Yeah. ដូច្នេះហើយបងប្អូនត្រូវចងចាំថានៅពេលដែលយើងទទួលបានសេចក្តីសង្គ្រោះហើយយើងដែលរបៀបរស់នៅខាងអសិឈាមយើងមើលអំពីជីវិតរបស់លោកលុតហ្នឹងគឺគាត់ទទួលបានការឈឺចាប់ពីខ្លាំងដោយសារការបាត់បង់អំពីភរិយាទីស្នេហ៍របស់គាត់ហើយដូចគ្នាដែរនៅពេលដែលយើងមិនរក្សាជីវិតជាអ្នកគ្រីស្ទានយើងដើរនៅក្នុងរបៀបលោកីខ្ញុំគិតថានៅពេលដែលយើងស្លាប់ទៅព្រះអង្គនឹងជំនុំជម្រះហើយយើងនឹងមិនបានទទួលពីរង្វាន់ទៅរស់នៅឯនគរឋានសួគ៌ជាមួយទ្រង់ប៉ុន្តែយើងក៏មិនបាត់បង់នឹងយើងក៏មិនត្រូវបាត់បង់សេចក្តីសង្គ្រោះដែរប៉ុន្តែយើងរស់នៅកន្លែងផ្សេងគ្នាតែប៉ុណ្ណឹង Okay. Anyway, thank you so much for watching the video clip and have a nice day in the Christ. អរគុណច្រើនបងប្អូនអ្នកគ្នាដែលបានទស្សនាវីដេអូនេះហើយសូមជម្រាបបងប្អូនអ្នកគ្នាសុខសប្បាយទាំងអស់គ្នា Okay. We hope you can keep the sincere Christian life until the coming of Jesus Christ. Yeah. បាទយើងសង្ឃឹមថាបងប្អូនអ្នកគ្នានឹងរក្សាជីវិតជាជីវិតដែលជឿលើអង្គព្រះគ្រីស្ទ Okay. While waiting for some people to meet him or the other people for sharing the words of God, we just try to upload the Bible meditation like this. So you may understand our situation because we are under coronavirus crisis. That's why wherever we just go, we can try to upload our YouTube to help you. So you may understand. ដូច្នេះហើយបងប្អូនទាំងអស់គ្នាគួរតែយល់ហើយនៅក្នុងសម័យកាលនេះគឺជាសម័យកាលដែលមេរោគកំពុងតែវាយលុកគ្រប់ប្រទេសគ្រប់តំបន់នៅលើពិភពលោកដូច្នេះហើយយើងមិនបានទៅផ្សាយក្នុងល្អដោយសាររដ្ឋាភិបាលមិនឲ្យយើងជួបជុំគ្នាក្នុងការធ្វើការងារអ្វីមួយប៉ុន្តែបងប្អូននឹងផ្នែកថាខ្ញុំនឹងខំប្រឹងធ្វើវីដេអូដើម្បីឲ្យបងប្អូនទាំងគ្នាបានទទួលនៅដំណឹងល្អជឿអង្គព្រះគ្រីស្ទដើម្បីនឹងងាយស្រួលក្នុងការប្រកាសដំណឹងល្អទៅដល់បងប្អូន Okay. Build your sincere Christian life using the gold and pure stone and the silver on the basis of the strong faith, not using the hay and wood and the straw. Yeah, keep in mind until the coming of Jesus Christ. ដូច្នេះបងប្អូនអើយសូមបងប្អូនអរគ្នាសាងសង់ត្រូវសាងសង់អ្វីដែលជាភាពរឹងមាំដូចជាមាសដូចជាប្រាក់និងថ្មដែលរឹងមាំដូចជាជំនឿជឿលើអង្គព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យរឹងមាំក្នុងផ្នែកការរស់នៅក្នុងព្រលឹងវិញ្ញាណ Okay, thanks so much. អរគុណច្រើនបងប្អូនអរគ្នាខ្ញុំគិតថាវីដេអូនេះបងប្អូននឹងអាចយល់ពីចំណុចសំខាន់ខ្លះៗអរគុណច្រើនសុខសប្បាយ Okay, subscribe. Okay.